ថ្ងៃនេះពីអ្នកបងនេះកាន់លុយម្នាក់5រៀលជាងទេមកប្រឡាក់សាច់ញ៉ាំដល់ហាងគេហ្មងអ្នកទាំងគ្នាសំខាន់ណាស់សាច់នេះពួកខ្ញុំប្រឡាក់ខ្លួនឯងគឺដាក់ម្ទេសម្ចាស់ដៃហិលហោះហ្មងនោះមើលទៅនៅ background ទៅដឹងអីគឺថាធៀមពេមកតុកហ្មងហើយលុយម្នាក់5រៀលជាងដែលខ្ញុំចំណាយហ្នឹងគឺបានគ្រប់សពបែបយ៉ាងគ្រប់មុខហ្នឹងហ្មងអ្នកទាំងគ្នាហើយអ្វីដែលសំខាន់ហៅបានរហូតឥតដែនកំណត់ហ្មងគ្រាន់តែថាសាច់នេះខ្ញុំប្រឡាក់ខ្លួនឯងណាអត់មានហាងគេប្រឡាក់ឲ្យទេអស់ឥឡូវទៅមើលខ្ញុំប្រឡាក់សាច់ទាំងអស់គ្នានិយាយទៅចេះមកក្បាច់នេះមកញ៉ាំ buffet លើក្រោយគឺចំណេញហ្មងអ្នកទាំងគ្នាធម្មតាគេដាក់សាច់ស្រស់ស្រស់ស្រាប់ស្រាប់មកអញ្ចឹងអត់មានប្រឡាក់អត់មានអីត្រូវអត់យើងយកមកប្រឡាក់ខ្ទឹមម្ទេសចេះមកនិយាយថាមានជាតិអាំងទៅហៅមកថាឲ្យចូលមកថាទៀតហ្មងតែគ្រាន់តែថាមកថាដែលខ្ញុំហៅនេះគឺរៀងហិលតិចហើយអ្នកទាំងគ្នាមើលតែពណ៌មើលតែម្ទេសទៅដឹងហើយអញ្ចឹងបានធៀមពេមកតុកនឹងឯងព្រោះដោយសារតែញ៉ាំអញ្ចឹងហើយគឺដឹងតើឈឺកាពះចុកមូលហ្មងយីមែនប៉ុន្តែដល់ពេលមានពេមកទៅដាក់តែមកកញ្ចប់គឺបាត់ដូចគេបេះហ្មងយីមែនហើយពេមកនេះសម្រាប់បងប្អូនដែលមានបញ្ហាកាពះពវៀនអឺចុកឆ្អល់អីហ្នឹងណាគឺដាក់តែមកកញ្ចប់ទៅត្រូវហើយហើយអ្វីដែលសំខាន់ណាអ្នកដែលគាត់អឺទឹកនោមផ្អែមអីក៏អាចញ៉ាំបានដែរព្រោះដោយសារតែអត់មានជាតិស្ករទេហើយបើប្រអប់គេវិញគឺ design ស្អាតហ្មងក្រហមឡើងឆ្អិនឆ្អៅចេញមកគឺខ្ជូតទាំង design ហើយគុណភាពល្អទៀតណាយីមែនណាឥឡូវបកចូលមកម្ហូបយើងវិញថ្ងៃនេះខ្ញុំញ៉ាំទាំងសាច់អាំងខ្ញុំញ៉ាំទាំងស៊ុបអ្នកនរគ្នាគ្រាន់តែថាសាច់អាំងពួកខ្ញុំហ្នឹងគឺថាខុសគេខុសឯងបន្តិចមកញ៉ាំ buffet 5.9ទេប៉ុន្តែគឺលៀងម្ចាស់ដៃហ្មងគឺមកដល់សាច់តាគេដាក់ឲ្យស្រាប់ស្រាប់ហ្នឹងគឺអត់ញ៉ាំស្រាប់ស្រាប់តាមតាគេដាក់ឲ្យទេគឺយកមកលាយគ្រឿងលាយក្រៅខ្លួនឯងទៅសុំខ្ទឹមសុំម្ទេសគេយកមកដាក់បន្ថែមអញ្ចឹងណាព្រោះដោយសារមនុស្សចូលចិត្តហិលហ៎ហើយគាត់ថានេះមុននឹងញ៉ាំសាច់អាំងហ្នឹងគឺថាបងនេះគាត់ថាគាត់រៀងឆ្អល់ចុកពោះអីចឹងក៏សុំដាក់ពេមកមកកញ្ចប់សិនដើម្បីអឺឲ្យបាត់ឆ្អល់បាត់ចុកហើយយើងញ៉ាំឆ្ងាញ់អញ្ចឹងណាធម្មតាតែយើងចុកឆ្អល់អីញ៉ាំម្ទេសទៅគឺកាន់តែវឹកវរលើសដើមតែដល់ពេលដាក់ពេមកចេះមកអង្គុយមួយស្ទុះទៅរៀងអន់ឆ្អល់យើងមកធ្វើបន្តទៀតញ៉ាំបន្តទៀតហើយនេះចេះមកក្បាច់នេះហ៎បងមន់ណាគឺស្រួលមែនតើអ្នកទាំងគ្នាគ្រាន់តែក្លុកគោះចាក់អញ្ចឹងមកគឺដាក់លើទឹកស៊ុបមកឆ្ងាញ់ឲ្យយើងហ្មងហើយមិនមែនម្ទេសតែប្រឡាក់សាច់ទេណាសូម្បីតែទឹកជ្រលក់ក៏ម្ទេសណែនតាន់តាប់ដែរដូចតែឃើញអញ្ចឹងនិយាយទៅខ្ញុំហើយបងនេះគឺស្មារតីគ្នាមានណាគេហាមណាគេទេរឿងញ៉ាំម្ទេសហ្នឹងគឺថាមានតែជំរុញគ្នាទៅហ្មងពេលខ្លះអត់ញ៉ាំសើជួលគ្នាញ៉ាំទៀតណាមិនធម្មតាដូចបុកល្ហុងសើជួលបងនេះដាក់ម្ទេសអីចឹងណាចឹងមិនថាមួយយ៉ាងដែរមកកន្លែងនេះកាន់លុយម្នាក់5រៀលចុច9ញ៉ាំមកសេរីហើយអ្វីដែលសំខាន់ហ្នឹងដូចបានមកប្រឡាក់សាច់ធ្វើម្ហូបធ្វើអីខ្លួនឯងចឹងនេះរាល់ដងឲ្យតែថតពេមកម្ដងម្ដងដឹងតែធ្វើម្ហូបនៅផ្ទះហើយដល់ពេលថ្ងៃនេះចង់ឲ្យនៅតែគ្នាប្លែកចុះក៏នាំដើរហាងឆ្ងាញ់ឆ្ងាញ់ធូធូថ្លៃអឺចែកជូនអ្នកទាំងគ្នាអីចឹងណាអ្វីដែលសំខាន់បានណែនាំពេមកឲ្យអ្នកទាំងគ្នាស្គាល់ទៀតនិយាយទៅគឺស្គាល់អឺពេមកគឺអត់ខកអំណងទេអ្នកឈឺកាពះអីមកមកមកទិញតុកនៅផ្ទះទៅដូចពួកខ្ញុំនេះគឺទិញតុកតាមខ្លួនហ្មងនៅក្នុងឡានមានរហូតហ្មងអ្នកទាំងគ្នាហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេbye bye អ្នកទាំងគ្នា។